ធានការការពារទប់ស្កាត់ពីជំងឺឆ្កែឆ្កួតនោះគឺយើងត្រូវអប់រំដល់គាត់ទី1កុំឲ្យគាត់នៅចិត្តឆ្កែដែលមិនស្គាល់ទី2ជៀសវាងការរំខានឆ្កែកំពុងតែស៊ីចំណីអាហារកត្តាមួយទៀតគឺយើងឲ្យគាត់ជៀសវាងពីឆ្កែដែលកំពុងបំបៅដោះកូនជៀសវាងឆ្កែដែលកំពុងដេកកុំឲ្យគាត់ទៅចិត្តវាបើវាពេលណាវាអាចភ្ញាក់មកវាអាចខាំរបស់គាត់ហើយមួយទៀតគឺយើងជៀសវាងការចាប់កន្ទុយឆ្កែឬស្លឹកត្រចៀកដើម្បីកុំឲ្យវាភ្ញាក់ហើយសំខាន់បំផុតគឺយើងកុំឲ្យគាត់ចូលចិត្តទៅលេងសត្វឆ្កែក្អោបរឹតឬជិះជាន់លើវាព្រោះសត្វឆ្កែវាមិនសប្បាយចិត្តនឹងលេងនឹងទេពេលដែលយើងឃើញឆ្កែកុំឲ្យយើងយកដំបងឬមួយវត្ថុដតៃផ្សេងទៀតឬមួយដុំថ្មទៅគប់ទៅលើសត្វឆ្កែនោះចានឹងវិធានការការពារទប់ស្កាត់ដើម្បីកុំឲ្យឆ្កែនោះខាំក្នុងនាមខ្ញុំជាមន្ត្រីពេទ្យសត្វគឺខ្ញុំសូមតែផ្ដាំទៅសហគមន៍ទី1ឲ្យគាត់ចិញ្ចឹមសត្វត្រូវចេះថែរក្សាសត្វនឹងឲ្យមានសុខភាពល្អផ្ដល់ទឹកផ្ដល់ចំណីបានគ្រប់គ្រាន់ហើយមួយទៀតត្រូវសំណូមពរទៅឲ្យគាត់នឹងត្រូវតែយកសត្វមកចាក់វ៉ាក់សាំងជារៀងរាល់ឆ្នាំចាព្រោះវ៉ាក់សាំងនឹងវាមានសារៈសំខាន់សម្រាប់ជួយសុខភាពសត្វនិងជួយការពារសុខភាពមនុស្សដែរមានមូលហេតុច្រើនដែលម្ចាស់សត្វចិញ្ចឹមត្រូវចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតទៅលើសត្វចិញ្ចឹមរបស់គាត់ទី1ហ្នឹងគឺអាចទប់ស្កាត់បានពេញលេញក្នុងការរីករាលដាលជំងឺឆ្កែឆ្កួតនៅក្នុងមូលដ្ឋានរបស់គាត់ទី2អាចសន្សំចៃថវិកាទៅដល់សេដ្ឋកិច្ចគ្រួសារគាត់ដោយមិនចាំបាច់ចំណាយលុយទៅពេទ្យស្វែងរកសេវាព្យាបាលដែលថ្លៃហួសហេតុពាក់ព័ន្ធនឹងករណីសត្វខាំនឹងទេហើយទី3យើងមិនព្រួយបារម្ភទៅលើអាយុជីវិតរបស់មនុស្សនៅពេលដែលមានហេតុការណ៍នេះកើតឡើងអញ្ចឹងហើយមួយវិញទៀតសូមឲ្យបងប្អូនធ្វើការគ្រប់គ្រងស្ថិតិសត្វដើម្បីជៀសវាងការកើនឡើងនៃសត្វអនាថាដែលជាកត្តាមួយរុញច្រានទៅឲ្យជំងឺឆ្កែឆ្កួតតាមដងផ្លូវតាមវត្តអារាមតាមទីសាធារណៈផ្សេងៗហ្នឹងគឺមានការកើនឡើងជាចុងក្រោយខ្ញុំសូមសំណូមពរដល់ប្រជាពលរដ្ឋដែលនិយមបរិភោគសាច់ឆ្កែសូមឲ្យការហូបនេះបញ្ឈប់ទៅពីព្រោះថាសាច់ឆ្កែមិនមែនជាសាច់ដែលសម្រាប់បរិភោគទេទី1ទី2សាច់ឆ្កែដែលបងប្អូនបានធ្វើការសម្លាប់ហើយសង្ស័យថាមានជំងឺឆ្កែឆ្កួតហ្នឹងគឺវាប្រឈមសម្រាប់សុខភាពបងប្អូនអញ្ចឹងបើកាលណាហូបទៅបងប្អូនខ្លាចទៅជាអ្នកពាក់ព័ន្ធបើសិនជាបងប្អូនមិនស្វែងរកសេវាចាក់ថ្នាំបង្ការឲ្យបានទាន់ពេលវេលាទេបងប្អូននឹងអាចមានវិបត្តិសេរីនៅថ្ងៃខាងមុខហើយជាពិសេសទៀតនៅពេលណាដែលឃើញសង្ស័យឆ្កែមានជំងឺឆ្កែឆ្កួតសូមកុំបន្លែងឆ្កែរបស់អ្នកសូមបង្ខាំងឆ្កែរបស់អ្នកហើយកុំសម្លាប់ឆ្កែដែលសង្ស័យនោះទៅបរិភោគជាពិសេសគឺយើងត្រូវទុកដើម្បីឲ្យភ្នាក់ងារបសុពេទ្យរបស់យើងធ្វើការតាមដាននិងបំផាត់ការឆ្លងរាលដាលទៅឆ្កែដទៃទៀតសូមមេត្តាតាក់ទងប្រញាប់ទៅភ្នាក់ងារសុខភាពសត្វភូមិដែលនៅនឹងចិត្តលោកអ្នកឬអាជ្ញាធរមូលដ្ឋានដូចជាមេភូមិក្រុមប្រឹក្សាឃុំឬក៏ភ្នាក់ងារបសុពេទ្យជាបន្ទាន់ហើយអ្វីដែលលោកអ្នកអាចខលបានតាម hotline 115សូមអរគុណ